កិច្ចការដែលត្រូវយកចិត្តទុកដាក់បន្ថែមទី1គឺការរៀបចំការគ្រប់គ្រងឲ្យបានល្អធានាធ្វើយ៉ាងណាការផ្តល់សេវាគ្រប់ប្រភេទគ្រប់ជ្រុងជ្រោយទៅក្នុងពលាននេះមានដំណើរការដោយរលូនត្រូវធ្វើយ៉ាងណាឲ្យការងារទាំងអស់រួមទាំងការងារបដិសណ្ឋារកិច្ចការងារផ្តល់សេវាផ្សេងផ្សេងទាំងសេវានៅខាងក្រៅ air side នៅខាងក្នុងខាង passenger side ឲ្យយើងមិនឲ្យជាកន្លែងមួយដែលថាអ្នកដំណើរឆ្លងកាត់មានបត់គេថាអនុសាវរីយ៍ល្អហើយជាពលានយន្តហោះមួយដែលមានគេថាការទទួលផ្ដល់សេវាឬភាពកក់ក្ដៅអញ្ចឹងគឺការគ្រប់គ្រងរៀបចំនៅក្នុងយន្តការដើម្បីការគ្រប់គ្រងនេះគឺសំខាន់ទាំងផ្នែកឯកជនទាំងក្រុមហ៊ុនវិនិយោគជាមួយនឹងស្ថាប័នរដ្ឋទាំងអស់ត្រូវធ្វើយ៉ាងណាដើម្បីកន្លែងនេះទៅជាកន្លែងបដិសណ្ឋារកិច្ចមួយដែលពលានហោះភាគច្រើននៅលើពិភពលោកការប្រកួតប្រជែងឥឡូវគេលែងគ្រាន់តែជាពលានយន្តហោះមួយដែលបំរើទៅដល់ការឆ្លងកាត់នោះទេប៉ុន្តែទៅជាកន្លែងមួយអាចថាជាកន្លែងសឹងតែជាកន្លែងផលិតផលទេសចរមួយខ្លួនឯងផ្ទាល់ម្ដងនៅតាមប្រទេសចរានការរៀបចំផ្ទៃក្នុងការរៀបចំកន្លែងផាសុកភាពការលក់ដូរផ្សេងផ្សេងគឺស្រួលអញ្ចឹងទីនេះគឺត្រូវធ្វើយ៉ាងណាទៅនេះនឹងការរៀបចំចាត់ចែងឲ្យបានល្អ